បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកកម្មវិធីជំនួយមួយសម្រាប់ AutoCAD ដែលធ្វើឲ្យយើងគូសប្លង់បានប្រហាក់ជាងមុនបាទអញ្ចឹងយើងបើកកម្មវិធី AutoCAD ទាំងអស់គ្នាមកខ្ញុំខ្ញុំ start drawing បាទបាទខ្ញុំចុច F7 ដើម្បីបិទ Grid បាទបាទកម្មវិធីជំនួយនេះ យើងអាចហៅវាថាជា plugin ឬក៏ extension សម្រាប់កម្មវិធី AutoCAD ហើយអ្នកទាំងអស់គ្នាឃើញហើយនៅក្នុងកម្មវិធី AutoCAD ដែលខ្ញុំបើកបង្ហាញនេះវាមានធម្មតាអ្នកទាំងអស់គ្នាមានប៊ូតុង Home រហូតដល់ Express Tool អញ្ចឹងនៅក្នុងកម្មវិធី AutoCAD ខ្ញុំបើកនេះវាមានពាក្យថា YQ1 និង YQ2 បាទអញ្ចឹង YQ1 និង YQ2 នេះជា plugin ឬក៏ជា extension ដែលខ្ញុំនឹងលើកយកមកបង្ហាញ ហើយវាមានលក្ខណៈងាយស្រួលសម្រាប់អ្នកប្រើប្រាស់ AutoCAD យ៉ាងម៉េចខ្លះវាមាន tool អីចំនួនខ្លះបន្ថែមឲ្យកម្មវិធី AutoCAD ដើម្បីឲ្យការគូសប្លង់របស់យើងហ្នឹងបានរក hash ជាងមុនផានអញ្ចឹងខ្ញុំឧទាហរណ៍ថាខ្ញុំចង់គូសនៅ grid grid របស់អគារ grid axis ហ្នឹងអញ្ចឹងខ្ញុំចូលមកកន្លែងដើម្បីគូសវាបានហ្នឹងធម្មតាកម្មវិធី AutoCAD នៅពេលដែលយើងបើកមកគឺយើងធ្វើការ set នៅ unit system unit វាអញ្ចឹងខ្ញុំចូលមកកាន system unit ខ្ញុំយក set default unit បាទ set default unit គឺវាមានគណាត់ជាមីលីម៉ែត្រសង់ទីម៉ែត្រដេស៊ីម៉ែត្រម៉ែត្រនិងអ៊ីញអញ្ចឹងខ្ញុំយកគណាត់វាជាមីលីម៉ែត្រខ្ញុំចុច okay បន្ទាប់មកទៀតខ្ញុំធ្វើការ set នៅ scale បាទខ្ញុំចុចលើកន្លែងនេះគេដាក់ថានេះគេដាក់ថា set drawing system scale ខ្ញុំចុចលើវាមកយើងជិះឃើញមាននៅកន្លែងនេះហើយខ្ញុំយក scale វាគឺ1លើ100នៅកន្លែងនេះយើងអាចវាយចូលទៅគឺបើ1លើ150 1លើ175 1លើ125អីអ្នកទាំងអស់គ្នាវាយលើនេះមកតែអញ្ចឹងខ្ញុំយក1លើ100ខ្ញុំចុចអូខេបន្ទាប់ពីចុចអូខេមកគឺខ្ញុំធ្វើការគូនៅ grid បាទអញ្ចឹងខ្ញុំយកកន្លែងនេះគេថានេះវាមានកន្លែងថា តាក់ទោនឹង wall column ម្ដុំនេះគឺយើងគូ wall column នឹង grid អញ្ចឹងខ្ញុំចូលកន្លែងនេះមកខ្ញុំយកពាក្យថា draw grid axis បាទ draw grid axis នេះគឺអ្នកទាំងអស់គ្នាឃើញនេះគឺជារូប grid axis ដែលវាបង្ហាញយើងនឹងគឺលក្ខណៈ preview បាទអញ្ចឹងខ្ញុំឧទាហរណ៍ថាគាររបស់ខ្ញុំនឹងមាន span វា6ម៉ែត្របន្ទាប់មកទៀត5ម៉ែត្រកន្លះបន្ទាប់ទៀត5ម៉ែត្រកន្លះ បន្តមកទៀត5ម៉ែត្រកន្លះបន្តមកទៀត6ម៉ែត្រអញ្ចឹងយើងមាន5ស្ប៉ែនគឺ6ម៉ែត្រ2ប្រឡោះ5ម៉ែត្រកន្លះនឹង3ប្រឡោះបាទបន្តមកទៀតកន្លែងនេះវាមាន6ម៉ែត្រ6ម៉ែត្រ6ម៉ែត្រ បាទតកតងអានេះគឺប្រែតនេះគឺវាតាមទិសប្តីបែបនេះបាទតាមទិសប្តីបែបនេះតកតងមួយដេបគឺវារត់ទៅតាមទិសនេះមួយថាខាងលើនេះគឺ x ខាងក្រោមហ្នឹងគឺ y បាទអញ្ចឹង6000ទៀតបាទខ្ញុំខ្ញុំថាមានតាបួរនេះទេអញ្ចឹង grid ដែលយើងគូហ្នឹងគឺមានលក្ខណៈ view បែបនេះបាទហើយអ្នកទាំងអស់គ្នាឃើញហើយកន្លែងនេះគឺយើងវាយចំនួនក្រណាត់ កិតជាមីលីម៉ែត្រដែលយើង set មកបន្ទាប់មកទៀតគឺយើងដាក់ space ដកគ្លៀននេះបាទដកគ្លៀនហ្នឹងមានន័យថាវាផ្ដាច់ពីក្រិតមួយទៅក្រិតមួយហើយអញ្ចឹងបើសិនជាកន្លែងនេះខ្ញុំអាចវាយអញ្ចេះវិញបានដែរឧទាហរណ៍ថាវា6ម៉ែត្រ6ម៉ែត្រអញ្ចឹងហើយកន្លែងនេះវាដូចគ្នាអញ្ចឹងខ្ញុំវាយ5ម៉ែត្រកន្លះនេះ5ម៉ែត្រកន្លះនេះខ្ញុំវាយកន្លែងនេះខ្ញុំដាក់ខាក់គុណតែម្ដងក៏បានដែរខ្ញុំដាក់ថា5ម៉ែត្រកន្លះគុណនឹង 3បាទអញ្ចឹងយើងឃើញហើយវា preview នៅទៅដែរដោយអានេះហ្នឹង6ម៉ែត្រហ្នឹងវាដូចគ្នាហើយស្ពែនហ្នឹងអញ្ចឹងខ្ញុំយក6ម៉ែត្រកន្លះហ្នឹងគុណនឹង4បាទអញ្ចឹងគឺវា preview ទៅដែរបាទតែបើខ្ញុំដាក់គុណនឹង5អ្នកនរឃើញហើយឃើញវិញវាមានចេញ preview យើងមើលអញ្ចឹងខ្ញុំដាក់គុណនឹង4បាទហើយខ្ញុំចុច OK មក គឺវិបឲ្យយើង klik ត្រង់ចំណុចណាមួយដើម្បីដាក់ទីតាំងរីបហ្នឹងអញ្ចឹងខ្ញុំ klik ត្រង់ចំណុចណាមួយចោលទៅបាទយើងឃើញហើយវាគូសឲ្យយើងហើយវាចាប់ dimension វិដាក់នៅអានេះអាក្បាលព្រួយស្អីស្អីនេះគឺវាដាក់ឲ្យជាការឆ្លាក់តែម្ដងបាទអញ្ចឹងបើយើងអត់ចង់នេះយើងចង់បាននៅខាងក្រោមនេះហើយនៅខាងអាឆ្វេងដៃអញ្ចឹងខ្ញុំលុបឲ្យខាងស្ដាំដៃនេះចោលបាទ ឯងខាងលើនេះចោលទៅយើងចង់បានការដាក់ខ្នាតអីហ្នឹងតែពីទិសនេះរះទៅបាទអញ្ចឹងយើងបាន grid បន្ទាប់ពី grid ខ្ញុំចង់គូ grid នឹងមួយទៀតដើម្បីគូនៅខ្ញុំឧទាហរណ៍ខ្ញុំចង់គូនៅសសរដូចជា column layout វិញអញ្ចឹងទៅបាទអញ្ចឹងខ្ញុំជុះ column layout គឺខ្ញុំធ្វើការចូលទៅកន្លែងនេះកន្លែងនេះគេដាក់ថា wall នឹង column warn column អញ្ចឹងខ្ញុំចូលមកកន្លែងនេះគេហៅថា column របស់យើងនេះគឺវាមានអ្នកវាមានជាមុខកាត់ column រាងចតកោនកាយមុខអូ shape column នេះគឺមុខកាត់ column រាងមូលហើយតកតនឹង L shape នេះគឺមុខកាត់សអយើងរាងអសអ L មុខកាត់សអយើងរាងអសអ T T shape column នេះហើយតកតនឹង plus shape column នេះគឺ តសរយើងមានលក្ខណៈដូចជាសញ្ញាបូកដែលដូចដែលរូបភាពនេះបង្ហាញនេះបាទអញ្ចឹងយើងអាចគូសប្រភេទតសរហ្នឹងប្រហែលប្រភេទនេះអញ្ចឹងបើសិនជាយើងគូសជាកា ਰੇ រ៉េកថេងគុលឈូឡឺនេះយើងបង្ហាញយើងដាក់វាប្រដោយ50គុណនឹង50ទៅវាចេញកា ਰੇ អញ្ចឹងរ៉េកថេងគុលនេះគឺចតកោណកែងហើយបើយើងចង់គូសកា ਰੇ គឺយើងគ្រាន់តែដាក់គណាត់ពីចតកោណកែងនឹងពី ទឹកនឹងឲ្យវាស្មើគ្នាទេវាចាញ់ការេហ្នឹងបាទអញ្ចឹងខ្ញុំយកតសខ្ញុំឧទាហរណ៍តសខ្ញុំដိုင်းយកមកកូសនេះមកកាត់វា6ទឹក* 6ទឹកអញ្ចឹងគឺខ្នាតគឺជាមីលីម៉ែត្រឬ600 * 600អញ្ចឹងខ្ញុំចុចលើ rectangular column បន្ទាប់មកទៀតគឺខ្ញុំធ្វើការជ្រើសរើសនៅមកកាត់របស់តសអញ្ចឹងវាមាននេះវាដាក់ថា pick insert point or chain វាដាក់ default angle side of column fill instead បាទអញ្ចឹងខ្ញុំយកពាក្យថា side of column ឬក៏ខ្ញុំអាចវាយអក្សរ s ទៅខ្ញុំ enter ទៅបាទអញ្ចឹង side of column វាដាក់ថាកន្លែងនេះទៀត command line នេះវាដាក់ថា input size of the column អញ្ចឹងខ្ញុំយកវាមក input វាខ្ញុំយក600ពាក្យ600បន្ទាប់ទៀតខ្ញុំ enter បាទបន្ទាប់ពីខ្ញុំ enter រួចគឺខ្ញុំ អាចធ្វើការកុសបានហើយយើងខ្ញុំចុចត្រង់ចំណុចនេះមួយទៅខ្ញុំអ៊ីនទើទៅគឺយើងបានតសមួយបានដែលមានមុខកាត់60 * 160បានហើយបើសិនជាខ្ញុំចង់ប្ដូរមុខកាត់វានេះសាយអខឡំសាយអខឡំឧទាហរណ៍តសនឹងវាមានមុខកាត់40 * 160ខ្ញុំໃ வை 40 400ក្បៀស600បាន នៅពេលដែលតសរយើងមានមុខកាត់ខុសគ្នាអ៊ីចឹងគឺយើងត្រូវការបបល់ទឹះឲ្យវាអញ្ចឹងខ្ញុំចុចលើវាចុចលើវាមកយើងឃើញអ្នកយើងឃើញទឹះទឹះដាវរបស់ក្រឡុំយើងហេះឃើញទេនៅពេលដែលយើងចុចហើយគឺវាអត់ទាន់ឲ្យយើងឲ្យជញ្ជួយដោយមុខកាត់ការ៉េដោយមុខកាត់ចាក់តកោនកាយអ៊ីចឹងវាធ្វើឲ្យយើងផលិតពីទឹះដើម្បីបញ្ជាក់ថាទឹះដាវបែបនេះ ឬក៏ទិសដៅបែបនេះខ្ញុំ zoom ឲ្យធំបន្តិចដើម្បីងាយស្រួលមើលឃើញហ៎តើតសរយើងនឹងវាមានទិសដៅបែបណាបែបនេះឬក៏បែបនេះឃើញហ៎វា preview ឲ្យខ្ញុំចង់បានតសរទិសដៅបែបនេះបាទខ្ញុំ click okay បាទអញ្ចឹងយើងឃើញហ៎អានេះមកកាត់40 * 6អានេះមកកាត់60 * 6បាទដោយគ្នា បើសិនជាខ្ញុំចង់គោះឲ្យបានលឿនជាងនេះទៀតខ្ញុំញ៉ាំលុបអនិច្ចាបាទបន្ទាប់មកទៀតខ្ញុំចូលកន្លែងតរសណ៎ដែរគេដាក់ថា arrange column បាទ arrange column arrange column បន្ទាប់មកទៀតគឺត្រង់កន្លែង size data នេះអញ្ចឹងខ្ញុំយក size របស់ column សិន size វាឧទាហរណ៍ថាតរយើងមកកាត់500 * 500 បាទຫາកូនຫາអ៊ីនធើតធម្មតាខ្ញុំធ្វើការស្លេចវាបែបនេះបាទអញ្ចឹងជិះឃើញវាគូសឲ្យអូតូម៉ាទិចតែម្ដងខ្ញុំ klik ទៅខ្ញុំគូសបែបនេះឃើញវាគូសរលូនមែនតើបាទនេះឃើញនេះការគូសសអយើងបានលឿនបាទនេះជិញគ្រាន់តែប៉ុណ្ណេះយើងបាន layout សអបាទបាទ ឃើញលឿនហើយបងខ្ញុំចောင်းនេះវិញខ្ញុំយើងរីកវាចោលយ៉ាសូរីបាទសុំទោសយើងខ្ញុំគូ கிர ីតវាម្ដងមួយទៀតទៅ Draw Draw grid up ស៊ីខ្ញុំយកទៅដែរ klik okay ខ្ញុំ klik ត្រង់ចំណុចខាងក្រោមមួយទៅបាទហើយខ្ញុំលុបខាងនេះចេញខាងស្ដាំនេះលុបចេញដែរ nat dimension នេះលុបចេញ1 cm តើបាទខ្ញុំឃើញហើយអញ្ចឹងខ្ញុំចូលកន្លែង draw column ឲ្យបានលឿនហ្នឹង draw range column size យល់5 * 5 enter ខ្ញុំ select វាទាំងអស់បែបនេះបាទអញ្ចឹងយើងបាន column layout អូខេបញ្ចប់បន្តមកទៀតឧទាហរណ៍ខ្ញុំចង់គូធ្នឹមធ្នឹម អញ្ចឹងត្រង់នេះវាមានពាក្យថា wall និង column នៅក្នុង block នេះគឺយើងអាចធ្វើការកុសប្រភេទជាជញ្ជាំងនិងសសរអញ្ចឹងកន្លែងនេះវាមានដាក់នេះគេដាក់ថា draw wall អ្នកទាំងអស់គ្នាច្បាស់ជាឆ្ងល់ហេតុអីបាននិយាយខ្ញុំដាក់ថាខ្ញុំកុស layout ផតធ្នឹមហេតុអីខ្ញុំយក wall មកវិញអញ្ចឹងនៅពេលដែលយើងកុសធ្នឹមធម្មតានៅក្នុង plan view យើងមើលទៅឃើញតើកំរាស់ របោះធ្នឹមមិនមែនឃើញកំពោះរបោះធ្នឹមឯងពេលនេះ section វាឧទាហរណ៍ថាធ្នឹមខ្ញុំ Spain បែនេះខ្ញុំគិតថាធ្នឹម255ពីទឹកកលាស់គុន5ទឹកពីទឹកកលាស់គុន5ទឹកអញ្ចឹងខ្ញុំធ្វើការចុចនៅកន្លែង draw wall នេះមកតោះមកទៀតខ្ញុំយកនេះពាក្យថា glitch mesh បាទ glitch mesh glitch mesh របស់វាគឺខ្ញុំជ្រើសរើសយក250ឬក៏អ្នកឯងអាចវាយចូលตรงនេះខ្ញុំយកដល់250 ធម្មតាខ្ញុំ klik okay មានន័យថាខ្ញុំគូធ្នឹមកម្ راض មកអាធ្នឹមមុខកាត់របស់ខ្ញុំគឺ125 * 5 100បាទអញ្ចឹងយើងមើលពីលើ plan view យើងឃើញតែ250បន្តមកទៀតខ្ញុំធ្វើការគូនៅធ្នឹមអញ្ចឹងខ្ញុំគូនេះខ្ញុំ klik លើវាត្រង់នេះខ្ញុំគូមកយើងបានឃើញទេ យើងប្រើនៅក្នុង default កម្មវិធី AutoCAD ក៏បានដែរគឺយើងប្រើ command multi line multi line គឺយើងអាចគូសវាបានខាន់តែកម្មវិធីនេះគឺវាជួយបានច្រើនគឺវាគូសដូចអ្នកទាំងអស់គ្នាឃើញហ្នឹងវាវាលាស់បែបនេះគូសយើងឃើញហ្នឹង ខន្តាយើងគូសបើសិនជានេះក៏ឲ្យការបង្ហាញទេបានយល់បើសិនជាអ្នកទាំងអស់គ្នាប្រើវាហើយយល់ពីវានៃរបៀបនៃការគូសទេគឺស្រួលងាយស្រួលមែនតើគឺដូចតរក្លុំនេះក៏ដាក់ក្រិតមកទិញដាក់មុខកាត់តាសតទាញយកតែម្ដងគឺយើងបានក្លុំ layout អញ្ចឹងអានេះដូចធ្នឹមឃើញហិមិនអាចទាញម្ដងនេះហ្មងទាញវាម្ដងនេះហ្មង ឃ okay. ើញបានធ្នំប hey. ាត okay. ់ខ្ញុំអត់ចង់ klik មួយ yường... មួយខ្ញុំទាញវាមកចឹងមកបានធ្នំបាត់ឃើញឥឡូវអាចធ្នំខាងនេះធ្នំខាងនេះខ្ញុំនៅបង្ហាញបន្តិចអញ្ចឹងអានេះខ្ញុំធ្វើការលុបវាចេញសិនតាក់ទងជាមួយធ្នំខាងបាទធ្នំខាងខ្ញុំឧទាហរណ៍ថាធ្នំខាងនេះគឺយើងត្រូវការឲ្យ មកកាត់ធ្នឹមវាស្មើនៅអាសាច់ខាងក្រៅនៃចិសអបនេះគឺវាអត់ចំអនៃចិសអហ្នឹងធ្នឹមខាងហ្នឹងអញ្ចឹងយើងកន្លែង draw wall មិញដដែលហ្នឹងយើងឃើញមានពាក្យថានេះ center align left align right អញ្ចឹងបើយើងយក align left align right គឺឧទាហរណ៍ខ្ញុំចុចពីកន្លែងនេះមកខាងនេះយើងឃើញវិញវាមកស្មើនៅខាងក្រោមនេះវិញ យើងទាញពីឆ្វេងទៅស្ដាំគឺវានឹងរត់មកនៅខាងស្ដាំតែបើយើងទាញពីស្ដាំមកឆ្វេងវិញខ្ញុំ Ctrl Z ឧទាហរណ៍ខ្ញុំទាញពីខាងនេះមកវិញពីស្ដាំមកឆ្វេងវិញគឺវានឹងរត់ត្រកៅមិនឃើញទេដល់យើងជ្រើសរើសរយក Align Left បាទអញ្ចឹងដើម្បីគូឲ្យវានៅខាងនេះយើងចុចវាមកយើងទាញមកខាងនេះវិញមិនឃើញទេ អានេះយើងអាច break វាបានបាននិយាយឃើញវាស្មើហ្នឹងហើយខ្ញុំចុច wall តダイមកហើយខ្ញុំយក piece align life តダイហ្នឹងមកខ្ញុំយកវាកុញពីលើចំមកក្រោមអ្នកនរគ្នាចាំមើលថាវា bit រត់ទៅទីខាងណាឃើញទេពីលើចំមកក្រោមគឺវារត់មកខាងនេះតែបើខ្ញុំទាញពីក្រោមឡើងទៅវិញហ្នឹងតាក់តងមួយ align life ឃ <laughs> ើញវិញនៅថ្ងៃនេះអញ្ចឹងខ្ញុ nh ំចង់គួរនេះខ្ញុំទាញខាងនេះដែរពីលើចុះមកក្រោមវិញមកគឺវាងាយស្រួលឃើញហ៎នេះដូចគ្នាខ្ញុំទាញពីខាងនេះទៅគឺវាចុះមកក្រោមហ៎ឃើញនេះយើងយកបាន layout ធ្វើបន្តមកទៀតខ្ញុំយករបដែរត្ររបខ្ញុំយក center center ខ្ញុំឃើញ click វាបែបនេះ នេះវាបាននេះបាទអញ្ចឹងឃើញឃើញគឺយើងបាន layout របស់ធ្នឹមហើយអ្នកទាំងអស់គ្នាអាច toxic វាទៅដាក់ mark ថានេះជាប្រភេទសអីសអីទៅ ហើយ program នេះដែរគឺវាមិនមែនគូសបានតែធ្នឹមបានតែសអបានតែ grid អីហ្នឹងទេគឺវាមានច្រៅដោយអ្នកទាំងអស់គ្នាឃើញហើយគឺ block នេះវាមានដាក់ថា wall column មាននេះទៅវាអាចគូសបានកឡុំនិងជញ្ជាំងហើយ block នេះគឺវាអាចវាដាក់ថា window and door គឺវាអាចអនុញ្ញាតឲ្យយើងគូសនៅមុខកាត់ឬក៏ section draw វិញអីរបស់ទ្វារបើអួចអីហិចឹងទៅ នេះគឺ building តកតង component ហើយនេះតកតង decoration តកតង architectural symbol មានដាក់ indicator symbol មាន static tool មាន text contain text all the dimension draw dim modify system setup បាទអញ្ចឹងសម្រាប់ program មួយនេះគឺវាមាន tool ទូចទូចសម្រាប់ជំនួយនៅក្នុងការកុសយើងបានរหัสហ្នឹងគឺមានច្រើន ហើយណាបងប្អូនអាចមើលទៅណ៎នេះសម្រាប់ VQ1 របស់ VQ2 នេះគឺវាមាន modify tool ជាច្រើនទៀតដែលនិយាយរួមទៅគឺវាជំនួយដល់អ្នកប្រើប្រាស់ផ្នែកគេហៅថា CAD CAD ហ្នឹងផ្នែក Architecture ផ្នែកស្ថាបត្យករហ្នឹងឬក៏ផ្នែកស្ថាបត្យាវិស្វករអីចឹងទៅហ្នឹងគឺវាគូជួយគោះជួយស្រួលការងារយើងហ្នឹងគឺវាបានច្រើនហើយ សម្រាប់វីដេអូមួយនេះដែរគឺខ្ញុំសូមបង្ហាញតែត្រឹមប៉ុណ្ណេះទេហើយវាមានធូរច្រើនទៀតដែលខ្ញុំមិនអាចបង្ហាញនៅក្នុងវីដេអូនេះតែមួយបានទេហើយអ្នកទាំងអស់គ្នាអាចដំឡើងវាទៅហើយធ្វើការសិក្សាស្រាវជ្រាវបន្ថែមប្រយោជន៍អីអឺប្រូក្រាមនេះគឺវាមិនពិបាកអីក្នុងការសិក្សាបន្ថែមទេដោយសារអ្នកដែលប្រើប្រាស់វានឹងគឺគាត់បានចេះប្រើប្រាស់នៅកម្មវិធី AutoCAD រួចរាល់ហើយ អញ្ចឹងគ្រាន់តែយើងចូលពី command line មើលបំរាប់មើល message ដែល tool នឹងវាឲ្យយើង input data ឲ្យវាតើវាទៀមទា data ឲ្យវាខ្លះដើម្បីឲ្យបង្កើតនៅត្រូវវិញនឹងបានបាទហើយសម្រាប់អឺការដំណើរខ្ញុំនឹងធ្វើវីដេអូបង្ហាញនៅវីដេអូបន្តទៀតអំពីរបៀបនៃការដំណើរកម្មវិធីជំនួយមួយនេះ ហើយបើសិនជាអ្នកទាំងអស់គ្នាគិតថាវាល្អមានប្រយោជន៍អាចជួយចែករំលែកជាកន្លឹះទៅដើម្បីឲ្យយើងប្រើប្រាស់កម្មវិធីនេះទាំងអស់គ្នាហ្នឹងគឺបានយល់បន្ថែមហើយសូមអរគុណដែរសម្រាប់ការទស្សនាវីដេអូមួយនេះបាទហើយខ្ញុំសូមបញ្ចប់តែត្រឹមនេះបាទសូមអរគុណ